ជើងខ្លាំងលើដងផ្លូវពីរនាក់កាំងមេកាត់ជេរស្ដីឲ្យអ្នកបើកឡានម្នាក់បានមកបង្ហាញមុខនៅស្នងការហើយក្រុមដើរតួជាអង្គរក្សដែលធ្វើឲ្យមានការភ័យខ្លាចអ្នកធ្វើដំណើរតាមដងផ្លូវសាធារណៈដែលល្បីក្នុងបណ្ដាញសង្គមបានមកដល់ស្នងការនគរបាលរាជធានីហើយនេះបើតាម Facebook ឧត្តមសេនីយ៍ឯកជួនណារិនអគ្គស្នងការដ្ឋាននិងជាស្នងការនគរបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី26ខែវិច្ឆិកានេះឧត្តមសេនីយ៍ឯកជួននរិនដែលចាត់វិធានការបានលឿនរហ័សដាក់បញ្ជាឲ្យជំនាញកោះហៅសួរនាំក្រុមអង្គរក្សដែលបានបើកម៉ូតូកាត់ជេរស្ដីឲ្យអ្នកបើកឡានម្នាក់ដែលបើកនៅពីក្រោយមេរបស់ពួកគេទង្វើតាមដងផ្លូវសាធារណៈនេះបានធ្វើឲ្យសាធារណជនមិនអាចទទួលយកបានឧត្តមសេនីយ៍ឯកជួននរិនបានគូបញ្ជាក់បន្ថែមថាបើនៅមានបែបនេះទៀតសូមបញ្ឈប់ជាបន្ទាន់ខ្ញុំមិនអនុញ្ញាតឲ្យមានបែបនេះក្នុងសង្គមដែលប្រជាជនយើងស្អប់ខ្ពើមទៀតនោះឡើយ។